ជម្រាបសួរប្រិមត្តានិយមតាមដានស្ដាប់ប្រមីងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទឹកចិត្តប្រពៃណាតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញានាំស្វាមីនិងកូនប្រុសទៅជួយបាទទៅជួបទាយិកាកំសាន្តត្រូវម្ដាយបោះបង់ចោលនៅពេលថ្មីថ្មីនេះផ្ទុះការកោតសរសើរយ៉ាងខ្លាំងអំពីសំណាក់មហាជនបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះអ្នកនាងអុកសុគន្ធកញ្ញាដែលជាកំពូលតារាចម្រៀងស្រីល្បីឈ្មោះបាទគាត់បានចំណាយពេលវេលាដ៏មានតម្លៃបានទៅជួបបាននាយិកានេះដែលត្រូវបានបើគេរើបានហើយយកមកចិញ្ចឹមបាទមុខឈូតស្អាតមែនតែនបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនពិតជាមានការចាប់អារម្មណ៍ជាខ្លាំងដោយការពីប្រមាណថ្ងៃនេះមានរឿងគួរឲ្យអាណិតអាសូរនិងភ្ញាក់ផ្អើលមួយខ្លាំងបន្ទាប់ពីមានគេបាទប្រទះឃើញបាទទាយិកាត្រូវម្ដាយបបោះបំងចោលនៅលើគំនូសំរាមតែបាទដោយសារតែកុសលផលបុណ្យបាទនោះគឺពេលនេះមានឪពុកម្ដាយថ្មីហើយក្រោយពីឪពុកម្ដាយបាទចិត្តធម៌បានយកបាទមកចិញ្ចឹមបីបាច់ថែរក្សានិងទុកបាទដូចជាកូនបង្កើតក៏មានសប្បុរសជនជាច្រើនបានឧបត្ថម្ភនៅក្នុងការចិញ្ចឹមបាទទាយិកាកំសត់រូបនោះដូចគ្នាផងដែរដោយឡែកនៅពេលថ្មីថ្មីនេះតាមរយៈគណនី Facebook បាទរបស់ពូឈីវដែលជាឪពុកធម៌របស់ទាយិកានោះបានបង្ហោះរូបភាពរបស់កំពូលតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញានិងស្វាមីបានចុះទៅជួបផ្ទាល់តែម្ដងនៅដល់ផ្ទះឪពុកម្ដាយចិញ្ចឹមព្រមទាំងទឹកចិត្តសប្បុរសបានជួយឧបត្ថម្ភថវិកានិងសម្ភារៈប្រើប្រាស់មួយចំនួនដល់ទាយិកាដែលត្រូវបានដាក់ឈ្មោះថាបាធេនីនោះដែរផងដែរទឹកចិត្តសប្បុរសរបស់កំពូលតារាចម្រៀងរូបនេះបានធ្វើឲ្យមហាជនបានមានការរំភើបចិត្តនិងកោតសរសើរអំពីទឹកចិត្តដ៏ច្រាស់ថ្លាដែលនាងបានចំណាយបាននឹងចែករំលែកនឹងក្តីស្រឡាញ់របស់ខ្លួននៅក្នុងនាមជាម្ដាយម្នាក់ផងដែរបាទមនុស្សម្នាជាច្រើនមានការអាណិតអាសូរបាទចំពោះនាយិការូបនេះដែលមើលទៅគួរឲ្យអាណិតគួរឲ្យស្រឡាញ់មែនតែនពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរបាទអ្នកគាំទ្ររបស់អ្នកនាងអុកសុគន្ធកញ្ញាពិតជាសប្បាយចិត្តបាននឹងរំភើបយ៉ាងខ្លាំងដែលអាយដលរបស់ពួកគាត់បានបាទជួយចែករំលែកបាទថវិកាក៏ដូចជាគ្រឿងឧបភោគបរិភោគមួយចំនួនបាទដល់ក្មេងស្រីដ៏គួរឲ្យស្រឡាញ់នេះផងដែរសូមជម្រាបផងដែរថានៅពេលថ្មីថ្មីនេះបាទនាយិកាបងមួយរូបត្រូវបានគេរើបាននៅលើគំនូសំរាមដែលឪពុកម្ដាយរបស់ពួកគេបានបាទទុកចោលនៅលើនោះហើយបាទបានត្រូវបានឪពុកម្ដាយថ្មីយកទៅចិញ្ចឹមបីបាច់ថែរក្សាយ៉ាងយកចិត្តទុកដាក់និងស្រឡាញ់ជាទីបំផុតបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា